ពេលអង្គគំនូរអឹមបាប៉េឡងជាមានអង្គមេស៊ីនៅក្លឹប PSG អំបាត់កានីកឡងរកជាលារ៉ាញ់គំបាបរកគ្រូហ្វុតបលកលង្កប្រទេសគិតពីកានីបណ្ណកលង្កក្លឹប PSG កលង្កវិញក្លឹបបណ្ណបកបាកប្រទេសហកបណ្ណកលង្កចង្ការកដានយមេស៊ីអឹមបាប៉េបាត់គំជូរយនីម៉ារហើយគតិគិជាងប្រចាំងចង្ក PSG បនវរ៉ាយទីឡាញ់ងត់គីស្តារចង្កប្រទេសកលង្កបណ្ណកជាងពេនីឈឿនយគីវីវីប៉តហកបណ្ណកលង្ក PSG វរឡកដានយ player បាត់ពីតមកប្រទេសកតាយមេស៊ីហើយកអាយប៉ុនបណ្ណកបរបរអូអឹមបាប៉េបាត់គំតានកពរឈកបងជីបណ្ណកលង្កអឹមបាប៉េជូលេហេឡកលង្កយមេស៊ីឡានីនីម៉ាហើយណកលង្កនីម៉ាបរមេស៊ីគឹមជុបស្កាបស្ទីកទីជាងលេជុងអឹមបាប៉េហើយគីអាយពីឡកចង្កលន្ទីគំតាហាកណេកន្ទីឡានីហាកណេកពរកបមតាហាឌិនបូមេស៊ីឡាមីណានក្លឹប PSG មលិចពិនពិនសោប៉តបក្លឹបអិនតាមៃមីចុងបេខាំណាក់លូនីម៉ាឡាប៉ុនប៉ោគីកិនទិនសូលឹមបាត់គុំជូរឡៃគុបលិខាដូយមេស៊ីខាឈប់គីទីអារូគីប្លេយ៉ាសគីណាក់ឡាណោឡាកចុងកលិនទីហែនរីកអេប៉តកបលពិនកិនណេរីកបវនកឡងបាហាកទូកស៊ីបូមេស៊ីឡាប៉ុនប្រាវនមីណានប៉ោក្លឹប PSG ណាក់លូអឹមបាប៉េអ៊ុំឈមឡាក្រាន់ស្ទៀវវ៉តងស៊ីកិនទៀនហែនរីហាគីនីស៊ីបបុតប៉ណាក់លូអឹមបាប៉េឡងគុំបងីជាក្រាន់បងីកអនលេខាយវិតគីបេសប្លេយ៉ាសចុងកប្រទេសគំតាកានិកគបរកំឡងស្ទាកគបរកបកមិនហកបោមេស៊ីវរីវិនគីបេសប្លេយ៉ាសគីចុកបំតាវនមីណណកានិកក្លបបណ្ណកលិងអឹមបីឡាប៉ុនប៉ាវរូបណ្ណកលិងជុងគីគំប្រីអ៊ំស្ទូឈូបកគំនូគីកតូកានិកប្រីគីប៉ាសាងវ៉ាន់អងបកគីសុហុនបំមេស៊ីមហាឌិនបោមេស៊ីឡាមីណណកានិកក្លបបណ្ណកលិងអឹមបីឡងបកគីជិងក្រាន់ជីប្រីគីគិនទៀនកាប់នីបណ្ណកលិងជុងគីគឹមឈលវនីស្ទាកតកបរមយមេស៊ីបកគំជូរណកលិងកានិកក្លបកំឈមលណហុកស្ទាបនយយមេស៊ីគំតាកានីកឡងជីឡារ៉ាងកបក្រៅយកក្លប PSG បកគំជូរយកគិនងអ៊ីតហ្វុតបលអបករីហ្វ្រាន់បងគតិគិឈិនក្រាន់ជុងអេបពីកឡវ៉ានហាឌៀនមណកលិងកតុកនីកណកឆានជុង PSG ក្លងបងគិសសុកមិនឈិកដេអេបមេស៊ីឡាមីណណកតិកក្លបគំតាកតិគិជិមបផៃនីជុងអេបពីក្លបនីបណកលិងជុងហ៊ីរូកឆានយមេស៊ីបមីណណបក្លប PSG នំរបូអ៊ីស៊ីណកឆានយក PSG ខុលេជបង